ជាក់ស្ដែងរងថ្ងៃខ្ញុំខំណាស់តែផ្លូវខ្ញុំដើរដូចជាប្រច្រាស់មិនប្រាក់គេកូនមួយកូនពីរដែលខ្ញុំនេះសមម៉ូតូគេចាស់គេថាស៊ូនឹងមានតែខ្ញុំនេះស៊ូអស់ហើយតែនៅ និយាយទៅនៅយើងគ្រប់គ្នាណាគេក៏មានបញ្ហាបែបហ្នឹងដែរណាគេក៏គិតច្រើនពីជីវិតខ្លួនឯងដែរតែងតែខ្លាចខ្លួនឯងលំបាកតែងតែខ្លាចខ្លួនឯងធ្វើអត់បានហើយតែងតែសួរខ្លួនឯងថាពេលណាទៅខ្លួនឯងមានលទ្ធភាពដូចគេតើពេលណាទើបខ្លួនឯងអាចជោគជ័យដូចគេអាចមានសមិទ្ធផលល្អដូចគេ Hey yo, what's up? សួស្តីអ្នកនរគ្នា Welcome back ខ្ញុំ Moon Boy ហើយថ្ងៃនេះដែរខ្ញុំមកធ្វើការ reaction ទៅកាន់បទទី5នៅក្នុង mixtape របស់បង Tommy ដែលបទនឹងដែរមានចំណងជើងថា Overthinking តោះ let's go. គិតពីរឿងជីវិតធ្វើឲ្យខ្ញុំគិតច្រើនស្មងស្មានមិនយប់មិនយប់មិនដែលនឹងបានទេខ្ញុំមិនចង់នឹកក្រដល់ថ្ងៃខ្ញុំមកនឹងហើមបិណ្ឌភ្នែកដែលមិនលូបប្រគួននេះស្ពឹងពេកសម្ពាធដ៏ធ្ងន់នៅលីថ្មនៅលើស្មាជីវិតដែលជាប់កម្មរស់ដែលជាប់បណ្ដាសាចង់ដឹងថាពេលណាទៅខ្ញុំធូរស្បើយទុកសោនៅមិនទាន់ចំខ្ញុំក៏មិនអាចសាស្បើយគិតពីរឿងជីវិតធ្វើឲ្យខ្ញុំគិតច្រើនស្មងស្មានមិនយប់មិនយប់មិនដែលនឹងបានទេខ្ញុំមិនចង់នឹកក្រដល់ថ្ងៃខ្ញុំមកនឹងហើមបិណ្ឌភ្នែកដែលមិនលូបប្រគួននេះស្ពឹងពេកសម្ពាធដ៏ធ្ងន់នៅលីថ្មនៅលើស្មាជីវិតដែលជាប់កម្មរស់ដែលជាប់បណ្ដាសាចង់ដឹងថាពេលណាទៅខ្ញុំធូរស្បើយទុកសោនៅមិនទាន់ចំខ្ញុំក៏មិនអាចសាស្បើយអ្នកណាគេ អូសះស្បើយកន្លែងនេះដូចជាសដាក់ស្អាតហើយសជើងបដាក់ស្អើយយើកន្លែងនេះគាត់ យកពីខ្ញុំរឿងរ៉ាវច្រើននៅក្នុងជីវិតមួយនេះចាប់ផ្ដើមពីវ័យជំទង់ទុកសោនៅនឹងខ្លួននៅពេញទ្រូងរឿងរ៉ាវខ្ញុំនេះក៏ដូចភ្នំបាយពេលពេលខ្ញុំសឹងគ្មានខ្ញុំអត់ឃ្លានតែខ្ញុំមិននៅសងំខ្ញុំចង់មានលុយកាឲ្យគ្រួសារខ្ញុំនឹងមានសុភមង្គលខ្ញុំចង់មានយុសានៅក្នុងសង្គមរស់នៅមានឥទ្ធិពលតែអ្នកណាយល់ពេលអ្នកណាគេយល់នៅពេលដែលសល់តែភ្នែកមានតែលះក្នុងចិត្តជាមួយខ្លួនឯងព្រោះគ្មានដែរជជែកមិនចង់មាន pain មាននំឈឺចាំតែវិបានរឿងខ្ញុំអ្នកណាដែលចង់ស្ដាប់ I want to change, never be បាក់ខ្លាំងតែជីវិតមួយនេះនឹងរើយើងខ្លាំងខ្ញុំដឹងថាពេលខ្លះយើងអាចទុនខ្សោយដែរបើយើងមិនខំគឺមានតែ style ក្រោយรู้យើងខ្លួនឯងជាអ្នកដែលមានចម្លើយហើយសង្ឃឹមថ្ងៃថ្មីនឹងអាចបានធូរស្បើយជីវិត សម្រាប់មកវគ្គដំបូងនេះគាត់និយាយពីបញ្ហាជីវិតរបស់គាត់គាត់និយាយពីរឿងរ៉ាវជីវិតរបស់គាត់ដែលគាត់ត្រូវគិតច្រើនគាត់មានរឿងដែលស្មុគស្មាញច្រើនហើយជីវិតរបស់គាត់គាត់ដឹងថាអត់មានណាគេដែលយល់ពីគាត់ជាងគាត់ខ្លួនឯងទេ ធ្វើឲ្យខ្ញុំគិតច្រើនស្មងស្មានមិនយប់មិនយប់មិនដែលនឹងបានទេខ្ញុំមិនចង់នឹកក្រដល់ថ្ងៃខ្ញុំមកនឹងហើមបិណ្ឌភ្នែកដែលមិនលូបប្រគួននេះស្ពឹងពេកសម្ពាធដ៏ធ្ងន់នៅលីថ្មនៅលើស្មាជីវិតដែលជាប់កម្មរស់ដែលជាប់បណ្ដាសាចង់ដឹងថាពេលណាទៅខ្ញុំធូរស្បើយទុកសោនៅមិនទាន់ចំខ្ញុំក៏មិនអាចសាស្បើយតែវាលំបាកណាស់មិនដឹងតែពេលណាជាសាជាស្ដែងរងថ្ងៃខ្ញុំខំណាស់តែផ្លូវខ្ញុំដើរដូចជាប្រច្រាស់មិនប្រាក់គេកូនមួយកូនពីរដែលខ្ញុំនេះសមម៉ូតូគេចាស់គេថាស៊ូនឹងមានតែខ្ញុំនេះស៊ូអស់ហើយតែនៅ ជឿថាគាត់បែបលក្ខណៈនិយាយមកគាត់មើលខ្លួនឯងហើយនឹងប្រៀបធៀបទៅគេរបៀបគេមានប្រពន្ធមានកូន2 3អស់ហើយហើយគាត់វិញនៅតែជីវិតអត់ទៅណាសោះនៅតែកន្លែងហ្នឹងដដែលអាហ្នឹងវាជារឿងមួយដែលយើងអត់គួរគិតទេដោយសារអីដោយសារតែជីវិតរបស់យើងហើយនិងជីវិតរបស់គេវាខុសគ្នាវាអត់ដូចគ្នាទេយើងអត់អាចប្រៀបធៀបបានទេដែលថាផ្លូវរបស់គេផ្សេងផ្លូវរបស់យើងផ្សេងយើងមានការរស់នៅបែបខុសគ្នាអញ្ចឹងយើងអត់អាចប្រៀបធៀបខ្លួនឯងជាមួយនឹងគេបានទេ ខ្វះស៊ូប្រមាណដងដែលខ្ញុំទៅចាញ់ប្រមាណណាស់មិនដឹងតែពេលណាជាសាជាស្ដែងរងថ្ងៃខ្ញុំខំណាស់តែផ្លូវខ្ញុំដើរដូចជាប្រច្រាស់មិនប្រាក់គេកូនមួយកូនពីរដែលខ្ញុំនេះសមម៉ូតូគេចាស់គេថាស៊ូនឹងមានតែខ្ញុំនេះស៊ូអស់ហើយតែនៅតែខ្វះស៊ូប្រមាណដងដែលខ្ញុំទៅចាញ់ប្រមាណដងដែលខ្ញុំទៅផ្សំប្រមាណដងទៅដូចអ្វីដែលខ្ញុំបងទៅដូចអ្វីខ្ញុំចង់បានព្រោះរឿងជាច្រើនដែលខ្ញុំត្រូវជាប់កាំពិភពដ៏ធំធេងរបស់ខ្ញុំគឺសម្បូររនាងពាំងខ្ញុំកាន់តែដេកកាន់ខ្ញុំកាន់តែស្មុគស្មាញខ្ញុំកាន់តែធ្វើផ្លាញ់គឺខ្ញុំមិនដែល fine ដើមជើមិនស្រោចដឹង ជីវិតរបស់យើងណាពេលខ្លះយើងអត់គួរគិតច្រើនពេកទេគិតច្រើនពេកធ្វើយើងស្មុគស្មាញពេកចង់និយាយថាយើងគិតអីអត់ចេញទេរបៀបយើងគិតច្រើនពេកនៅពេលដែលគិតច្រើនពេកទៅយើងអត់ដឹងថាយើងគួរចាប់មួយណាហើយយើងប្រឡែងមួយណាទេអញ្ចឹងពេលដែលជួបបញ្ហាអីយើងត្រូវគិតពីអីដែលសំខាន់មុនយើងគួរធ្វើអីគេមុន។ ពិភពដ៏ធំធេងរបស់ខ្ញុំគឺសម្បូរណ៍នាងពាំងខ្ញុំកាន់តែដេកកិនខ្ញុំកាន់តែស្មុគស្មាញខ្ញុំកាន់តែធ្វើផ្លាញ់គឺខ្ញុំមិនដែល fine ដើមជើមិនសូវដឹងពេលខ្លាយរស់បានតែខ្ញុំមិនបាយដឹងខិតមកចិត្តហើយឲ្យ រឿងអីដែលយើងអត់គួរគឺយើងអត់គួរធ្វើបាបខ្លួនឯងទេអត់គួរអត់ហូបអីទេអត់បាយតែអត់ច្រើនពេកទេទៅហើយ សានខ្ញុំខំធ្វើសារខ្ញុំខំញញឹមបំណំពីអ្នកដទៃតែជួយណែនាំគេបណ្ដាជីវិតខ្លួនឯងគ្មានអត្ថន័យតាមពេលណាខ្ញុំអាចឈ្នះ កន្លែងនេះ ខ្ញុំខំធ្វើសារខ្ញុំខំញញឹមបំណំពីអ្នកដទៃតែជួយណែនាំគេបណ្ដាជីវិតខ្លួន អូតែងជួយណែនាំគេប៉ុន្តែជីវិតខ្លួនឯងគ្មានន័យ I feel you, bro. ខ្ញុំក៏អញ្ចឹងដែរខ្ញុំជាមនុស្សអ្នកដែរយ៉ាតែតាផ្ដល់យោបល់អីឲ្យមនុស្សជុំវិញខ្លួនប៉ុន្តែមើលមកខ្លួនឯងដូចអត់តន់មានអីសោះតែអាទ្រឹស្ដីឲ្យតែគេដូចច្រើនដែរតែដល់ពេលខ្លួនឯងអត់សូវមានលទ្ធផលអីល្អអញ្ចឹង គ្មានអត្ថន័យតាមពេលណាខ្ញុំអាចឈ្នះចេញផុតពីបរាជ័យរៀបរាប់ចេញពីទ្រង់ឲ្យអស់ហើយយើងយកឈ្នះនៅថ្ងៃថ្មីគិតពីជីវិតធ្វើឲ្យខ្ញុំគិតច្រើនស្មុគស្មាញមិនយប់មិនយប់មិនដែលនឹងបានទេខ្ញុំមិនចង់នឹងក្រដល់ថ្ងៃខ្ញុំមកនឹងហើមបិទភ្នែកដេកមិនលូបរគួរនេះស្ពឹងពេកសម្ពាធដ៏ធ្ងន់នៅលើថ្មនៅលើស្មាជីវិតដែលជាប់កម្មដួលដែលជាប់បណ្ដាសាចង់ដឹងថាពេលណាទៅខ្ញុំធូរស្បើយទុកសងនៅមិនទាន់ចង់ខ្ញុំក៏មិនអាចសាស្មើគិតពីរឿងជីវិតធ្វើឲ្យខ្ញុំគិតច្រើនស្មុគស្មាញមិនយប់មិនយប់មិនដែលនឹងបានទេខ្ញុំមិនចង់នឹងក្រដល់ថ្ងៃខ្ញុំមកនឹងហើមបិទភ្នែកដេកមិនលូបរគួរនេះស្ពឹងពេកសម្ពាធដ៏ធ្ងន់នៅលើថ្មនៅលើស្មាជីវិតដែលជាប់កម្មដួលដែលជាប់បណ្ដាសាចង់ដឹងថាពេលណាទៅខ្ញុំធូរស្បើយទុកសងនៅមិនទាន់ចំខ្ញុំក៏មិនអាចសាស្មើ Okay ចប់ហើយ overthinking និយាយពីការគិតច្រើននិយាយពីបញ្ហារបស់គាត់និយាយទៅនៅយើងគ្រប់គ្នាណាគេក៏មានបញ្ហាបែបហ្នឹងដែរណាគេក៏គិតច្រើនពីជីវិតខ្លួនឯងដែរតែតែខ្លាចខ្លួនឯងលំបាកតែតែខ្លាចខ្លួនឯងធ្វើអត់បានហើយតែតែសួរខ្លួនឯងថាពេលណាទៅខ្លួនឯងមានលទ្ធភាពដូចគេតើពេលណាទើបខ្លួនឯងអាចជោគជ័យដូចគេអាចមានសមិទ្ធផលល្អដូចគេយើងតែងតែចង់ដឹងយើងតែងតែសួរមកខ្លួនឯងយើងតែងតែគិតច្រើនពីរឿងទាំងអស់ហ្នឹងហើយពីខ្ញុំទៅខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាសម្រួលអារម្មណ៍គិតមួយមួយគ្រប់បញ្ហាទាំងអស់យើងសុទ្ធតែអាចដោះស្រាយបានគ្រាន់តែប្រើប្រាស់ពេលវេលាពេលវេលាមកដល់អីក៏យើងអាចធ្វើបានដែរ Yes អស់ហើយខ្ញុំអត់មានអីទៀតទេខ្ញុំមានតែប៉ុណ្្នឹងទេអរគុណជួបខ្ញុំវីដេអូក្រោយបាយ។